ប្រភេទទូលក់អីវ៉ាន់បត់បានបងប្អូនដែលកំពុងតែស្វែងរកចង់បានទូមួយដែលលក់ដូរនៅមុខរោងចក្រឬនៅលក់នៅកន្លែងណាដែលមានមនុស្សណាយើងបត់យកទៅចល័តលក់ដូរនៅកន្លែងនោះបានហើយរបៀបនៃការដំឡើងទូនឹងគឺអត់មានការលំបាកឯបងប្អូនដូចនៅក្នុងវីដេអូនេះខ្ញុំធ្វើឲ្យមើលអញ្ចឹងជំហានដំបូងបងប្អូនលាទូនឹងមកបន្ទាប់មកយើងដាក់ថាសទាំងពីរសន្លឹកវាមកនេះហើយដាក់កលឹះវាមកគឺយើងអាចប្រើការបានតែម្ដងបងប្អូនណាអញ្ចឹងយើងមានទូនេះមួយយើងអាចលក់ដូរនៅកន្លែងណាក៏បានដែរមានលក្ខណៈងាយស្រួលហើយយើងឈប់លក់យើងអាចបត់ទុកបានអត់ចង្អៀតកន្លែងចង្អៀតផ្ទះយើងទេណាបើសិនជាខុសពីទូបត់បាននេះបងប្អូនចង់ចល័តតតែរលមដឹកឲ្យទូប៉ុណ្ណេះណាតែអានេះអត់ទេយើងដឹកតាមម៉ូតូក៏បានដឹកតាមកង់3យើងក៏បានតែតឹង6ទឹកបដោយ8ទឹកហើយបើយើងលើកស្លាបឡើងមកខាងបាន2ទឹកទៀតអញ្ចឹងវាបាន1ម៉ែត្រ2ណោះណាបាទបដោយហើយតឹងវាបាន6ទឹកយើងលើកស្លាបមុខនេះមួយទៀតបានរហូតដល់8ទឹកអញ្ចឹងល្មមមកយើងលក់ដូរខ្នាតតូចល្មមណាមានកង់រុញងាយស្រួលចល័តទៅលក់ដូរនៅកន្លែងណាក៏បានដែរ។